បាននិយាយពីឈ្មោះកញ្ញាមានសូនីតានណាក៏ស្គាល់ដែរព្រោះតារាស្រីរូបនេះមានប្រជាប្រិយភាពយ៉ាងខ្លាំងទាំងការងារសិល្បៈនិងមុខជំនួញដោយសារតែស្រឡាញ់ចូលចិត្តផលិតផលខ្មែរកញ្ញាបានបើកហាងផ្ទះស្រឡាញ់ដែលមានដាក់លក់សម្លៀកបំពាក់ធ្វើពីក្រមារហូតត្រូវបានមហាជនដាក់រហស្សនាមឲ្យថារាជិនីក្រមាយ៉ាងណាមិញថ្មីថ្មីនេះកញ្ញាបានសម្រេចបំណងដ៏ធំក្នុងជីវិតគឺបានចូលគាល់ព្រះមហាក្សត្រនិងព្រះវររាជមាតានៅព្រះបរមរាជវាំងកញ្ញាមានសនីតាបានបង្ហាញពីគោលបំណងរបស់ខ្លួនតាមរយៈវីដេអូក្នុងបណ្ដាញសង្គមយ៉ាងដូចនេះថាការចូលគាល់ព្រះមហាក្សត្រនិងព្រះវររាជមាតានៅព្រះបរមរាជវាំងប្រាសាទខេមរិនគឺដើម្បីយកក្រមាខ្មែរពីផ្ទះស្រឡាញ់ចំនួន 2,000 ក្រមាថ្វាយព្រះមហាក្សត្រកញ្ញាបន្ថែមថានេះជាលើកទី1ហើយក្នុងឆាកជីវិតដែលបានចូលគាល់ព្រះមហាក្សត្រនិងព្រះវររាជមាតាផ្ទាល់ហើយកញ្ញាពិតជារំភើបនិងសប្បាយរីករាយយ៉ាងខ្លាំងស្ទើរតែរោគពីអ្វីនិយាយមិនចេញសកម្មភាពរបស់កញ្ញាមានសនីតានៅពេលនេះកំពុងធ្វើឲ្យមហាជនជាច្រើនកោតសរសើរពីកាយវិការសុភាពរាបសារទន់ភ្លន់របស់នាងស័ក្តិសមជានារីខ្មែរ